ជម្រាបសួរសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីប៉ុន្តែមុននឹងយកដល់វីដេអូថ្មីអ្នកទាំងអស់គ្នាប្រហែលជាឮសំឡេងភ្លៀងហើយទោះខ្ញុំអឺដាក់កាសហ្នឹងក៏ដោយក៏នៅខ្ញុំមានអារម្មណ៍ថាឮសំឡេងខ្លាំងមែនតើដោយសារថ្ងៃនេះដែរគឺនៅកំពង់សោមភ្លៀងខ្លាំងមែនតើអ្នកទាំងអស់គ្នាភ្លៀងខ្លាំងមួយថ្ងៃទៅយប់ហើយខ្ញុំអត់ចង់ឲ្យថាយកអានឹងជាលេសអញ្ចឹងណាអត់ថតវីដេអូ ពីមួយថ្ងៃទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងទៅអញ្ចឹងយើងសម្រេចថាយើងថតក៏យើងចាប់ដើមថតទៅOK កុំឲ្យវែងឆ្ងាយអញ្ចឹងអឺដូរចំណងជើងដែលខ្ញុំបានដាក់អញ្ចឹងថ្ងៃហ្នឹងខ្ញុំមកចែករំលែកអ្នកទាំងអស់គ្នាតាក់ទងទៅនឹងថាតើចំណូលបំរុងរបស់ខ្ញុំហើយនឹងចំណាយបន្តទៅមុខទៀតក្នុងកំឡុងពេលដែលខ្ញុំអត់ធ្វើការហ្នឹងថាតើខ្ញុំរៀបចំចាត់ចែងបែបណាខ្លះអញ្ចឹងតាមដានវីដេអូទាំងអស់គ្នាOK អ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះដែរខ្ញុំនឹងមកប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំនឹងសម្រាប់ប្រហែលខែអញ្ចឹងណាថាតើអាចំណូលបំរុងរបស់ខ្ញុំខ្ញុំបែងចែកបែបណាហើយនឹងអាចំណាយប្រចាំខែរបស់ខ្ញុំខ្ញុំមានបែបណាអញ្ចឹងទៅOK អញ្ចឹងកាលឥឡូវខ្ញុំអត់និយាយខែ8ទេដោយសារអីខែ8ខ្ញុំមានប្រាក់ខែពីខែ7ចាខ្ញុំមានប្រាក់ខែពីខែ7អញ្ចឹងខ្ញុំមានចំណូលគេហៅថាចំណូលពេញលេញចំណូលពេញលេញរបស់ខ្ញុំហើយនឹងចំណាយពេញលេញរបស់ខ្ញុំអញ្ចឹងពេលដែលក្នុងខែខែ7ប្រាក់ខែដែលខ្ញុំមានចំណូលដែលខ្ញុំមានហ្នឹងខ្ញុំយកទៅចំណាយនៅក្នុងខែ8អញ្ចឹងមានន័យថាខែព្រោះខ្ញុំឈប់ធ្វើការគឺដាច់ខែ7ហ្នឹងអញ្ចឹងមានន័យថាខែ8ខ្ញុំគឺអាចហួចរាល់អាចហួចរាល់ពេញមួយខែហ្មងអញ្ចឹងខ្ញុំអត់មានខ្វះខាតទេOK អញ្ចឹងយើងចូលត្រឡប់មកដល់ខែ8ខែ8របស់ខ្ញុំដែលខ្ញុំត្រូវធ្វើផែនការសម្រាប់បន្ទាប់របស់ខ្ញុំពីព្រោះខ្ញុំប្រាប់ខ្លួនឯងថាខ្ញុំចង់សម្រាករយៈពេលយូរវាមិនយូរខ្លាំងដល់4 5ឆ្នាំទេអ្នកទាំងអស់គ្នាខ្ញុំសុំសម្រាកពាក្យថាសម្រាកហ្នឹងគឺខ្ញុំអត់ធ្វើការខ្ញុំក៏អត់គិតរឿងរកស៊ីអីដែរគឺខ្ញុំយកលុយហ្នឹងមកសម្រាប់តែចាយថ្លៃចំណាយចាំបាច់ក្នុងខែបន្តិចបន្តួចហើយខ្ញុំសម្រាកហ្មងចាអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំសុំសម្រាកពីខែ9 10 11 12អញ្ចឹងវាស្មើនឹង4ខែអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំត្រូវបែងចែកដូចគ្នាអញ្ចឹងដែរទី1ខ្ញុំត្រូវដឹងពីប្រភពចំណូលរបស់ខ្ញុំទី2ខ្ញុំត្រូវដឹងពីប្រភពចំណាយរបស់ខ្ញុំណាដែលជាចំណាយចាំបាច់ដែលខ្ញុំត្រូវចំណាយតែប៉ុណ្ណោះដោយសារខណៈពេលហ្នឹងខ្ញុំនៅមានចំណូលខ្លះផងដែរចាទោះជាខ្ញុំនៅមានចំណូលខ្លះក៏ចំណូលហ្នឹងមិនអាច cover ទៅនឹងចំណាយខ្ញុំទេអញ្ចឹងខ្ញុំត្រូវដកលុយសន្សំរបស់ខ្ញុំហ្នឹងយកមកផ្គត់ផ្គង់វាជាប្រចាំខែអញ្ចឹងតោះទៅមើលទាំងអស់គ្នាថាខ្ញុំបែងចែកមិនអញ្ចឹងអ្នកទាំងអស់គ្នាឃើញណាកន្លែងហ្នឹងអឺខ្ញុំសរសេរថ្ងៃទី13គឺស្មើនឹងថ្ងៃហ្នឹងខែ7 2026អញ្ចឹងប្រាក់ខែរបស់ខ្ញុំគឺខ្ញុំដាក់0ចាអញ្ចឹងសម្រាប់ប្រាក់ខែទី2គឺ agency របស់ខ្ញុំខ្ញុំទទួលបាន400ដដែល visa fee របស់ខ្ញុំខ្ញុំទទួលបាន200ដដែល condo fee របស់ខ្ញុំគឺខ្ញុំទទួលបាន150អញ្ចឹងប្រាក់ចំណូលប្រចាំខែរបស់ខ្ញុំហ្នឹងគឺស្មើនឹង750OK អញ្ចឹងយើងដល់វគ្គចំណាយម្ដងអញ្ចឹងចំណាយរបស់ខ្ញុំខ្ញុំមាន loan condo 290 loan car អឺ340ខ្ញុំលុយម៉ាក់ថ្លៃម្ហូប100ដុល្លារទឹកភ្លើង35ដុល្លារជាប្រចាំអាហារនិងកន្លែងនេះខ្ញុំបូកថាអាហារនិង skin care តែ50ពេលហេតុអីដោយសារតែចាប់ពីខែ9ទៅខ្ញុំលែងមានចំណូលដូចមុនចាជាប់លាប់ចំណូលថេដូចមុនអញ្ចឹងខ្ញុំនឹងអាចនិយាយជាមួយម៉ាក់ប្រាប់ថាលុយម្ហូបហើយខ្ញុំអត់សូវទៅណាទេអញ្ចឹងជាទូទៅខ្ញុំញ៉ាំម្ហូបជាមួយម៉ាក់ខ្ញុំអឺនិយាយរួមគឺគ្រប់គ្រាន់អ្នកទាំងអស់គ្នាអញ្ចឹងស្ថានភាពវាអាចដូចគ្នាខ្ញុំមិនដឹងថាគេបែបណាខ្ញុំមិនដឹងថាអ្នកទាំងអស់គ្នាបែបណាអញ្ចឹងតែសម្រាប់ខ្ញុំអញ្ចឹងសម្រាប់ថ្លៃម្ហូបម៉ាក់ខ្ញុំតែ100វាថាមិនគ្រប់គ្រាន់បបោអីទេប៉ុន្តែម៉ាក់ខ្ញុំគឺគាត់អត់ដែលឲ្យខ្ញុំខ្វះខាតអីដែរអញ្ចឹងណាពូគឺខ្ញុំមានញ៉ាំអីគ្រប់គ្រាន់ហ្មងអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់លុយប្រចាំឲ្យម៉ាក់ខ្ញុំគឺមួយខែ100ខ្ញុំឲ្យគាត់ទៅរហូតហើយនឹងអឺក៏ប៉ុន្តែខ្ញុំត្រូវជំពាក់លុយគាត់ថ្លៃថ្លៃទេណាងគ្នាថ្លៃទេហាដែលពីមុនឲ្យត្រូវឲ្យគាត់400អីអញ្ចឹងទៅឥឡូវអត់បានឲ្យគាត់ទេចាមូលហេតុយើងក៏ប្រាប់គាត់តាមតាណាសាច់រឿងហើយគាត់ក៏យល់ដែរអញ្ចឹងអញ្ចឹងកន្លែងហ្នឹងម្ហូបហើយនឹង skin care ខ្ញុំដាក់ឲ្យខ្លួនឯង50មានន័យថាសម្រាប់50ហ្នឹងវាបែងចែកចេញជា4សប្តាហ៍ក្នុងមួយសប្តាហ៍ខ្ញុំចាយបានតែ50000ទេ ញ្ចឹងយើងចាយមួយចាយទៅបានតែ50000អាហ្នឹងអីដែលខ្ញុំអាចឲ្យខ្លួនឯងបានបន្ទាប់មកលុយអ៊ីនធឺណិតគឺ15ដុល្លារដដែលលុយកាតទូរស័ព្ទគឺ11ដុល្លារហើយលុយសាំងគឺ40ដុល្លារចាដោយសារហេតុអីបាន40ដុល្លារដូចខ្ញុំធ្លាប់ប្រាប់អញ្ចឹងសម្រាប់ម៉ូតូមួយអាទិត្យគឺខ្ញុំចាក់តែ10000នេះអញ្ចឹង4អាទិត្យគឺ40000ហើយ30ដុល្លារទៀតគឺខ្ញុំចាក់ឡានហ្នឹងហើយព្រោះធម្មតាយើងអត់អាចឡានយើងមានយើងអត់ចាក់ឯណោះហ្នឹងហើយត្រូវចាក់20 30ដុល្លារគឺត្រូវតែចាក់យ៉ាងទៅអញ្ចឹងមានន័យថាក្នុង4ខែហ្នឹងខ្ញុំនឹងអត់មានកម្រងនឹងទៅណាឆ្ងាយឆ្ងាយទេ unless ជូនម៉ាក់ទៅលើកលែងតែដូចថាបើម៉ាក់ហៅជូនម៉ាក់ទៅពេញជូនទៅណាទៅណីអីអាហ្នឹងម៉ាក់គឺគាត់ដឹងពីស្ថានភាពអញ្ចឹងគឺគាត់ចេញលុយចេញអីយើងអញ្ចឹងទៅOK បន្ទាប់មកដល់កន្លែងហ្នឹងអ្នកទាំងអស់គ្នាឃើញទេណាចំណូលសរុបរបស់ខ្ញុំតាម750ចំណាយសរុបរបស់ខ្ញុំឡើង881ក្នុងមួយខែអញ្ចឹងខ្ញុំយកចំណូលសរុបដកចំណាយសរុបរបស់ខ្ញុំក្នុងមួយខែខ្ញុំត្រូវថែមលុយ131អញ្ចឹងនេះគឺជាលុយដែលខ្ញុំត្រូវដកចេញពី fund សំរបស់ខ្ញុំអញ្ចឹង131ក្នុងមួយខែខ្ញុំគុណនឹង4មានន័យថាខែ9ខែ10ខែ11ខែ12អញ្ចឹង131គុណនឹង4ស្មើនឹង524ដែលខ្ញុំត្រូវដកចេញពី emergency fund របស់ខ្ញុំអញ្ចឹងកំឡុងពេល4ខែហ្នឹងខ្ញុំអាចនឹងអឺគិតថាខ្ញុំលែងគិតអីហ្នឹងហើយព្រោះពេលដែលមានចំណូលមកប្រចាំបែបហ្នឹងហើយ4ខែហ្នឹងគឺវា OK ប្រកាសដែរថាចំណូលដែលខ្ញុំរៀបរាប់មិញហ្នឹងគឺវាថេរយៈពេល4ខែពីខែ9ខែ10ខែ11 12និង4ខែហ្នឹងទីមួយតកតងទៅនឹងចំណូល agency ពីព្រោះធម្មតាពួកខ្ញុំធ្វើ agency អញ្ចឹងគេអាចមានយើងមានកុងត្រាអញ្ចឹងបើយើងចង់បញ្ចប់មុនអីមុនគឺគេត្រូវប្រាប់ notice យើង OK អាហ្នឹងគឺយើងគេហៅថាយើងត្រូវឆ្លាតយើង strong កន្លែងហ្នឹងដែរហើយទី2តកតងទៅនឹងអឺ visa fee ជាទូទៅខ្ញុំអាចរកបានលឿននឹងប៉ុន្តែនេះខ្ញុំដាក់ទាបបំផុតគឺប៉ុណ្ណឹងអញ្ចឹងណាហើយសម្រាប់ condo ដូចគ្នាព្រោះយើងមានកុងត្រាមួយឆ្នាំម្ដងអញ្ចឹងទៅបើគាត់ចង់ឈប់ជួលមុនយើងអញ្ចឹងគាត់ត្រូវប្រាប់យើងមុនឃើញទេអញ្ចឹងអាហ្នឹងគេហៅថាវាអាចជាស្ថិរភាពមួយបើសិនជាយើងចង់ឈប់គឺរយៈពេល3ទៅ4ខែហ្នឹងគឺយើងចាយទៅតាមអីដែលខ្ញុំរៀបរាប់ហ្នឹងគឺខ្ញុំអាចរួចខ្លួនចាខ្ញុំអាចរួចខ្លួនបែបហ្នឹងអញ្ចឹងសរុបចាអញ្ចឹងសរុបមកវិញសង្ឃឹមថាអ្នកទាំងអស់គ្នាយល់បានអានេះខ្ញុំសម្រាយងាយងាយស្រួលស្រួលចង់ឲ្យអ្នកទាំងអស់គ្នាយកទៅគិតពិចារណាប្រសិនណាបើអ្នកទាំងអស់គ្នានៅក្នុងខណៈពេលមួយដែលទ្រាំបានអ្នកទាំងអស់គ្នានៅមានបំណុលហើយនៅមានបញ្ហាត្រូវគិតអីច្រើនមិនទាន់នឹងដល់ពេលវេលាមួយដែលស័ក្តិសមសូមឲ្យអ្នកទាំងអស់គ្នានៅតែទ្រាំចានៅតែទ្រាំពីព្រោះសម្ពាធអ្នកណាក៏មានដែរតិចច្រើនអីទៅតាមនឹងអញ្ចឹងណាតែបើដល់ពេលមួយដែលអ្នកទាំងអស់គ្នាមិនអាចទ្រាំទ្រនឹងសម្ពាធនឹងបានទេអ្នកទាំងអស់គ្នាត្រូវការពេលសម្រាករយៈពេលវែងដើម្បីឲ្យខ្លួនឯងមានសុខភាពផ្លូវចិត្តរឹងមាំនិងល្អមកវិញអ្នកទាំងអស់គ្នាអាចយកវិធីសាស្ត្រនេះបានអញ្ចឹងបានខ្ញុំប្រាប់ថាសំប្រចាំខែតិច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 ម្ដងវាដល់ពេលមួយព្រោះចេះបើសិនជាយើងឈឺយើងចូលពេទ្យយើងអីអាហ្នឹងក៏រឿងមួយប៉ុន្តែអានេះយើងអាចឈឺផ្លូវចិត្តនេះហាវាពិបាកព្រោះសម្រាប់ខ្ញុំខ្ញុំចង់រស់នៅយូរអង្វែងខ្ញុំចង់ឃើញកូនខ្ញុំធំខ្ញុំចង់ឃើញកូនខ្ញុំរៀបការមានមានគ្រួសារមានអីអញ្ចឹងទៅអញ្ចឹងអាហ្នឹងគឺជាអីដែលខ្ញុំប្រាប់ខ្លួនឯងហើយអីដែលខ្ញុំប្រាប់ខ្លួនឯងថាខ្ញុំខ្ញុំចង់សម្រាករយៈពេលវែងអ្នកនរគ្នាគិតមើល15ឆ្នាំលើកទី1នេះដែលខ្ញុំមានអារម្មណ៍ថាខ្ញុំដាច់ចិត្តខ្លាំងមែនតើចាហើយខ្ញុំអត់ធ្វើអីទេអ្នកទាំងអស់គ្នាប្រហែលជាខ្ញុំនឹងព្យាយាមចេញវីដេអូអីច្រើននិយាយមួយអ្នកទាំងអស់គ្នាសភៅចាត់ចែងលុយខ្ញុំនៅលក់ដដែលសភៅសរសេរមិញនេះល្បិចចិត្ត by Win សរសេរហ្នឹងគឺខ្ញុំនៅលក់ដដែលដែរទោះជាខ្ញុំអត់បានចេញ version ថ្មីអីប៉ុន្តែអាហ្នឹងក៏ខ្ញុំនៅលក់ធម្មតាអញ្ចឹងបើប្រិយមិត្តនៅគាំទ្រអ្នកទាំងអស់គ្នាក៏អាចជួយគ្រប់គ្រងទៅខ្ញុំបានតែបើអ្នកទាំងអស់គ្នាអត់អីទេក៏ចេះតែមើលតាមហ្នឹងព្រោះខ្ញុំអត់អត់ដឹងថាត្រូវធ្វើអីបន្តទៀតអីអញ្ចឹងណាហាន់គឺជារួមមកគឺមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាវីដេអូថ្ងៃនេះអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាយល់បានហើយនឹងទទួលបានចំណេះដឹងថ្មីមួយទៀតប្រសិនណាបើអ្នកទាំងអស់គ្នាចង់សម្រាប់ព្យាបាលផ្លូវចិត្តខ្លួនឯងខ្ញុំនិយាយនេះសម្រាប់អ្នកដែលធ្វើការអញ្ចឹងណាសម្រាប់អ្នកដែលរកស៊ីខ្ញុំអត់ទាន់មានបទពិសោធន៍ខ្លាំងរឿងរកស៊ីទេខ្ញុំអត់ហ៊ានណែនាំឬក៏និយាយចែករំលែកអ្នកទាំងអស់គ្នាទេគ្រាន់តែខ្ញុំតាំងចិត្តមួយថាមិនថាអ្នកទាំងអស់គ្នារកស៊ីឬធ្វើការវាមានដល់ពេលមួយដែលយើងគេហៅថាបើអំពូលភ្លើងវិញវាដាច់ភ្លឹបហ្មងអញ្ចឹងបើយើងអត់ចង់ឲ្យអាអំពូលនឹងវាដាច់ភ្លឹបតាន់ពេលទេពេលមួយដែលដែលគេប្រាប់ថាយើងត្រូវតែសម្រាកសូមឲ្យសម្រាកទៅពីព្រោះ អាផ្លូវចិត្តនឹងសំខាន់សម្រាប់ខ្ញុំមិនមែនគ្រប់គ្នាកើតមកមានផ្លូវចិត្តរឹងមាំតាំងពីកំណើតទេជួនកាលអាចអាចគាត់អាចគាត់តែមិនមែនខ្ញុំក៏មិនមែនអ្នកដែលមើលនឹងដែរចាអញ្ចឹងបើអ្នកដែលគេកើតមកអូគេគេ mental health គេ strong អញ្ចឹងទៅគេនៅក្នុងអា situation នឹងដូចគ្នាគេគេ go through ទៅបានគេប្រកែចាអញ្ចឹងខ្ញុំអត់ប្រកែខ្ញុំសុំរកភាពគេហៅថាសន្តិភាពផ្លូវចិត្តដើម្បីខ្ញុំរស់នៅយូរវែងហើយខ្ញុំចង់ត្រឡប់មកគិតអីបែបសាមញ្ញសាមញ្ញឬក៏ត្រឡប់មកធ្វើការអីបែបសាមញ្ញសាមញ្ញដែលជួយឲ្យខ្ញុំផ្លូវចិត្តរបស់ខ្ញុំវា okay okay ឡើងវិញអញ្ចឹងណាព្រោះម្នាក់ម្នាក់អ្នកទាំងអស់គ្នាជួបរឿងរ៉ាវច្រើនមិនថាក្នុងស្ថានភាពគ្រួសារមិនថាក្នុងស្ថានភាពគ្រួសារគ្រួសារហ្នឹងខ្ញុំនិយាយលើប៉ាម៉ាក់ចាគ្រួសារប៉ាម៉ាក់បងប្អូនប្តីប្រពន្ធហើយឥឡូវហ្នឹងចូលមកដល់វ័យការងារហើយបន្តិចហ្នឹងតិចទៀតហ្នឹងត្រូវទៅលើកូនរបស់យើងមួយទៀតអញ្ចឹងផ្លូវចិត្តមកដំណាក់កាលទៅមកដំណាក់កាលវាវាគួរតែមានពេលវេលាណាមួយដែលសម្រាកអញ្ចឹងណាយើងសម្រាកមិនមែនយើងបោះបង់យើងសម្រាកមិនមែនយើងអន់តែយើងសម្រាកដើម្បីយើងអឺដូចថា restart ម៉ាស៊ីនយើងសម្រាកដើម្បីឲ្យខួរក្បាលយើងស្រឡះការពិតទៅខ្ញុំព្យាយាមដើរលេងធ្វើការធ្ងន់ណាខ្ញុំព្យាយាមដើរលេងច្រើនមែនតើអ្នកទាំងអស់គ្នាឃើញខ្ញុំដើរលេងប៉ុន្តែនៅតែអាទាំងអស់ហ្នឹងគឺជួយអត់បានអញ្ចឹងក៏ខ្ញុំសម្រេចចិត្តម្ដងនេះគឺខ្ញុំឈប់ឈប់តែម្ដងឈប់គិតឈប់អីឈប់អីបន់ឲ្យតែដល់ថ្ងៃហើយគឺខ្ញុំអឺចាក់ចេញចាគឺខ្ញុំចាក់ចេញហើយដូចតែខ្ញុំផែនការដែលប្រាប់អ្នកទាំងអស់គ្នាហ្នឹងគឺនេះគឺជាអីដែលខ្ញុំធ្វើទៅបានប៉ុន្តែអឺមិនមែនលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាថាអូមានបញ្ហាហ្នឹងអាងតែមានលុយ back up ប៉ុណ្ណឹងអាចនឹងឈប់ទៅម្នាក់ម្នាក់ឈប់ធ្វើការទៅមិនបាច់ទ្រាំនៅនឹងសម្ពាធទ្រាំទៅនឹងអីទ្រាំទៅនឹងទាំងអស់ហ្នឹងអញ្ចឹងណាចង់ប្រាប់អ្នកទាំងអស់គ្នាថាវាស្ថានភាពខុសគ្នាវាខលៈទេសៈខុសគ្នាបើទោះជាខ្ញុំចែករំលែកអ្នកទាំងអស់គ្នាក៏ដោយមិនមែនតើតែអ្នកទាំងអស់គ្នាធ្វើតាមខ្ញុំទេស្ថានភាពគឺខុសៗគ្នាខ្ញុំគ្រាន់តែនិយាយជាបទពិសោធន៍អ្នកទាំងអស់គ្នាអាចស្ដាប់ទៅពិចារណាដោយខ្លួនឯងខ្ញុំអត់ចូលចិត្តធ្វើអីអឺតាមគេតម្រូវចិត្តអ្នកនេះតម្រូវចិត្តអ្នកនោះក៏ដូចគ្នាអ្នកទាំងអស់គ្នាមិនមែនប្រកាសថាគេគ្រប់គ្នាឈប់ធ្វើការទៅចេញរកស៊ីទៅគេមានអ្នកទាំងអស់គ្នាអ្នកខ្លះទៅរកស៊ីបរាជ័យចូលត្រឡប់ធ្វើការវិញទៅគឺអឺក៏អត់ដែរអីចឹងណាអត់អញ្ចឹងទេជីវិតហ្នឹងវាត្រូវតែឡើងចុះឡើងចុះអញ្ចឹងអញ្ចឹងជារួមមកនៅតែចុងក្រោយគឺអឺផ្លូវចិត្តរបស់យើងគឺសំខាន់ហ្នឹងហើយអញ្ចឹងផ្លូវចិត្តរបស់យើងគឺសំខាន់មែនតើអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលយកបានបទពិសោធន៍ថ្មីនេះអរគុណជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយ។